I never made it, but I know what it takes. I'm motivated by a mix of emotion. Got my statement. សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង Cambo Technology ម្ដងទៀតបាទថ្ងៃនេះ Cambo Technology សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបបិទមុខងារមួយរបស់ Facebook ដែលមានឈ្មោះថា Activity Status អញ្ចឹងបងប្អូនទាំងអស់គ្នាបើសិនជាបិទកម្មវិធីនេះហើយគឺមិនចង់ឲ្យនរណាគេនឹងដឹងថាយើងកំពុងតែលេង online នោះទេបាទមានន័យថាមិនចង់ឲ្យគេឃើញដឹងថាយើងកំពុងតែលេង Facebook អូខេឥឡូវយើងចូលក្នុង Facebook មកដើម្បីខ្ញុំងាយស្រួលនិយាយជាមួយបងប្អូនទាំងអស់គ្នាថាវាចេញបែបម៉េចបាទនេះគឺបងប្អូនទាំងអស់គ្នាឃើញពណ៌ខៀវពណ៌បៃតងនេះពណ៌បៃតងនឹងមានន័យថាអ្នកទាំងអស់គ្នានឹងកំពុងតែលេង Facebook អញ្ចឹងខ្ញុំចង់បិទកម្មវិធីនឹងមួយគឺពណ៌បៃតងនឹងក៏បិទហើយពណ៌ខៀវពេលយើងលេង Facebook ទៅឬក៏យើងលេងអីគេមើលទៅឃើញពាក្យថា active អញ្ចឹងយើងចង់បិទកុំឲ្យវាឃើញអញ្ចឹងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាកំពុងតែស្វែងរកវីដេអូមួយនេះសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង Cambo Technology របស់ខ្ញុំអូខេឥឡូវយើងចូលមកបាទយើងចូលនៅកន្លែង Messenger ហ្នឹងមកបាទបន្ទាប់ពីដល់កន្លែងនេះហើយបងប្អូនទាំងអស់គ្នាចូលនៅកន្លែងនេះបាទនៅកន្លែងខាងលើគេបងហ្នឹងបងប្អូនឃើញហើយនៅកន្លែងរូប profile យើងខាងលើយើងចុចពីលើវាមកបន្ទាប់មកបងប្អូនប្រកាសជាឃើញនេះ Active Status បាទActive Status ហ្នឹងគឺយើងចុចពីលើវាមកនេះឥឡូវខ្ញុំចូលសារថ្មីបងប្អូនឃើញមានពាក្យថា on ណាអញ្ចឹងមានន័យថាអាហ្នឹងយើងបើកបាទយើងបើកអញ្ចឹងពេលយើងលេង online ទៅវាប្រកបជាឃើញយើងពាក្យថា active ឃើញភ្លើង QQ ហ្នឹងទៅអញ្ចឹងយើងចង់បិទពាក្យថា active ហ្នឹងហើយនឹងនិយាយរួមទៅគេយើងមិនចង់ឲ្យគេដឹងថាយើងកំពុងតែលេង Facebook ទេបាទអញ្ចឹងយើងចុចពីលើវាមកបងប្អូនទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីដល់កន្លែងនេះហើយបងប្អូនឃើញលក្ខណៈបែបនេះអញ្ចឹងបងប្អូនមិនបាច់ឆ្ងល់ច្រើនទេបងប្អូនទាំងអស់គ្នាបាទយើងបិទនៅខាងលើនឹងចោលតែម្ដងបាទយើងបិទមកបាទយល់អត់បិទទាំងអស់ហ្មងបាច់និយាយច្រើនបាទយើងបិទលើនេះហ្មងបងប្អូនទាំងអស់គ្នាបាទអូខេយើងបិទតាមពិតយើងបិទតាខាងលើមួយអាខាងក្រោមក៏វាបិទឲ្យដែរបងអញ្ចឹងយើងចុចពីលើនេះមកអូខេបន្ទាប់មកគេដាក់កន្លែងនេះ turn off អញ្ចឹងយើងយកពាក្យថា turn off ហ្នឹងមកបងប្អូនទាំងអស់គ្នាអូខេបងប្អូនឃើញហើយវាលោតបិទឲ្យយើងទាំងអស់បាទបន្ទាប់មកយើងចុចចេញវិញមកបងប្អូននឹងឃើញពាក្យថា off នៅខាងក្រោមនេះហើយបាទ active status ហ្នឹងគឺបានបិទហើយអញ្ចឹងពេលបងប្អូនទាំងអស់គ្នាលេងដូចជាលេង Messenger លេង Facebook លេងអីគឺវាអត់បង្ហាញថាគឺបងប្អូនហ្នឹងកំពុងតែលេង online ទេបងប្អូនទាំងអស់គ្នាបាទហើយការបង្ហាញរបស់ខ្ញុំនេះក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលថាបងប្អូនទាំងអស់គ្នាដែលថាបានមើលវីដេអូនេះសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង Cambo Technology របស់ខ្ញុំផងដែរបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះ